ការប្រើប្រផលស្អាតគៀមមាសបែបផ្ដាស់ទី6ការឆ្លងជំងឺមេរោគពីដៃគូស្នេហ៍នេះគឺជាបញ្ហាដែលស្ត្រីយើងមួយគូគាត់មានបញ្ហាជួបចាស់បណ្ដាលមកពីបញ្ហាកតាផ្សេងផ្សេងនិងបាណាម័យឬក៏ឆ្លងមេរោគដៃគូគឺការប្រើប្រាស់ទឹកប្រផលស្អាតបន្តត្រូវដែលគួរឬទីតាមបច្ចុប្បន្នមានបញ្ហាខ្លាយៗច្រើនមានប្រផលខ្លាយៗច្រើននៅប្រឡងម៉ាក់ប្រផលប្រផលដែលស្ត្រីទៅកើតមានបញ្ហាប្រផលដល់សុខភាពវាមានអត់គាត់មានបញ្ហាក្នុងខ្លួនឬក៏មកនេះគឺជាបញ្ហាធំមួយរបស់ស្ត្រីដែលគាត់ជួបស្ទះអញ្ចឹងហើយនេះខ្ញុំសូមណែនាំមួយពីប្រផល Lady Care ដែលមានចុះពីវិជាការពីក្រសួងវិកម្មត្រឹមត្រូវនេះចូលបកនេះនឹងមានការបងពន់ចូលរបស់ត្រឹមត្រូវមានការអនុញ្ញាតលក់ពីក្រសួងការបាលត្រឹមត្រូវដែលនាំចូលដាច់មុខពីសាររដ្ឋអង្គវិញអញ្ចឹងបងប្អូនដែលមានបញ្ហាដែលខ្ញុំបានរៀបរាប់ខាងលើនេះបងប្អូនអាចជួយតម្រូវជួបខ្ញុំបានតាមរយៈ Telegram របស់ខ្ញុំនឹងទៅនៅក្នុងកមិនសូមបើសិនបងប្អូនត្រូវការប្រផលនេះសូមអញ្ជើញលក្ខណៈលេខទូរស័ព្ទនិងតាមមកខ្ញុំទូខ្ញុំនឹងធ្វើការឲ្យសហការវិញដល់ដឹកជូនដល់អតិថិជនក្នុងវិទ្យាភ្នំពេញបើតាមដានខែដឹក2ដុល្លារហើយតាមដានខែដល់ហ្នឹងហើយចាំបើសិនបងប្អូនសួរបញ្ហាខ្ញុំមករៀបរាប់សូមកិច្ចដំណយកមកខលទៅប្រាប់ប្រាក់ពីឡងទៅបងប្អូនបងប្អូនអរគុណច្រើនបងប្អូនត្រូវការសូមដាក់មកខ្ញុំអរគុណវាព្រះ